បាទជំរាបសួរបងប្អូនបាទហ្នឹងហើយហើយជាពិសេសបងប្អូនយើងដែលគាត់បានផ្ញើលុយផ្ញើកាក់ណាហ្នឹងហើយហើយគាត់ចង់សុំមើលថាកូននឹងបណ្ណាបណ្ណៃអីហើយអញ្ចឹងណាហ្នឹងហើយកូននៅតាដោះគោជាមួយនឹងមេអេស៊ីលបាទវគ្គបន្តបន្តវគ្គញាស់នៃមុនណាបងប្អូនហ្នឹងហើយហើយឥឡូវគាត់សុំមើលថាតើវាបណ្ណាអញ្ចឹងណាខ្ញុំកំពុងតែថតជូនគាត់បងប្អូនហ្នឹងហើយវានៅទូចទូចទេបងប្អូនទើបតែធ្វើវាក់សាំងហើយលើកទី1បាទប្រហែលជាថ្ងៃសុខបាទថ្ងៃសុខថ្ងៃសៅរ៍ឯហ្នឹងគឺខ្ញុំចាប់ផ្ដើមធ្វើវាក់សាំងជាលើកទី2ឯងបងប្អូនណាហ្នឹងហើយហើយបន្តមកទៀតយើងនឹងធ្វើលើកទី3បាទអូខេអរគុណច្រើនអញ្ចឹងសង្ឃឹមថាវីដេអូនេះបងប្អូនយើងដែលគាត់បានកក់លុយណាហើយគាត់មើលទៅហ្នឹងហើយមើលទៅណាហ្នឹងហើយវាទើបតែប៉ុណ្្នឹងទេបងប្អូននៅអត់តន់អាចផ្ញើជូនបានទេប៉ុណ្្នឹងហ្នឹងហើយតើតាធំតិចទៀតបាទខ្ញុំធ្វើវាក់សាំងអត់បាទយូកាសកម្ពុរោហើយសិនបងប្អូនណាហ្នឹងហើយហើយចង់ជម្រាបជូនបងប្អូនថាទោះបីជាខ្ញុំធ្វើរួចហើយក៏ដោយពេលដែលទៅដល់បងប្អូនបងប្អូនចាំទៅយើងធំអីជាងនឹងតិចណាបងប្អូនអាចថាធ្វើវាឡើងវិញទៅគេហៅរំលឹកបាទរំលឹកបាទហ្នឹងហើយអូខេអរគុណច្រើនអញ្ចឹងវីដេអូនេះដូចជាមិនមានអ្វីទៀតទេគ្រាន់តែថាយើងថតវាទុកជាឯកសារក៏ដូចជាផ្ញើរូបភាពបាទនៅឃ្លីបខ្លះជូនបងប្អូនយើងដែលគាត់បានកក់លុយបងប្អូនណាហ្នឹងហើយគាត់កក់លុយហើយគាត់ចង់ដឹងអីចឹងណាហ្នឹងហើយថាប៉ុណ្ណាប៉ុណ្ណីអីទៅស្រួលដឹងនៅថាអំពីពេលវេលាបាទអូខេអរគុណច្រើនបាទអញ្ចឹងជាចុងក្រោយជូនពរបងប្អូនសុខសប្បាយរកស៊ីមានបានកាត់កាលវាគុំចាក់ចំដូចទឹកអបកំពង់ខ្ចីបងប្អូនណាហើយសម្រាប់បងប្អូនយើងដែលទើបតែឃើញវីដេអូនេះបងប្អូនកុំភ្លេចជួយចុចពាក្យ Subscribe ផងបងប្អូនណាបាទបន្តមកទៀតបងប្អូនដាក់រូបកណ្ដឹងផងបាទអរគុណច្រើនអញ្ចឹងរាល់ព័ត៌មានអីបងប្អូននឹងទទួលបានមុនគេអរគុណបាយបាយ